សូមស្វាគមន៍មកកាន់ហោមី Flash News ADB ចេញរបាយការណ៍បញ្ជាក់ថាឆ្នាំ2024នេះកម្ពុជាមានកំណើនសេដ្ឋកិច្ច 5.8% ដោយសារការងើបឡើងលើវិស័យសំខាន់សំខាន់ចំនួន5បើយោងតាមរបាយការណ៍របស់ធនាគារអភិវឌ្ឍអាស៊ីហៅកាត់ ADB បានបញ្ជាក់ថាកម្ពុជាមានកំណើនសេដ្ឋកិច្ច 5.8% លើពីការរំពឹងទុកនៅឆ្នាំ2024និងកម្រិតអតិផរណាបានថយចុះមកនៅត្រឹម 0.5% គឺដោយសារថ្លៃទំនិញនិងប្រេងឥន្ធនៈបានថយចុះដែលជាការរួមចំណែកចុះថ្លៃជីនិងគ្រប់គ្រងទៅដល់ផលិតកម្មកសិកម្មនេះបើយោងតាមសេចក្តីប្រកាសជាផ្លូវការនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024សម្រាប់ឆមាសទី1វិស័យសំខាន់សំខាន់ចំនួន5ដែលធ្វើឲ្យកំណើនសេដ្ឋកិច្ចជាតិមានការកើនឡើងខ្ពស់គឺវិស័យវាយនភ័ណ្ឌក្នុងនោះរួមមានការកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរវិស័យកសិកម្មសេវាកម្មនិងវិស័យទេសចរមកពីអន្តរជាតិជាពិសេសការនាំចូលសម្ភារៈនិងឧបករណ៍សំណង់បានកើនឡើងខ្លាំងជាងគេរហូតដល់ 23.3% ទោះជាយ៉ាងណាបើតាមរបាយការណ៍ដដែលបានបញ្ជាក់ថាលំហូរទុនវិនិយោគពីបរទេសមានការថយចុះបន្តិចគឺក្នុងកម្រិត 2,100,000,000 ដុល្លារមកនៅត្រឹម 2,000,000,000 ដុល្លារអាមេរិកធនាគារ ADB មានប្រទេសចំនួន68ជាសមាជិកក៏បានបង្ហាញពីហានិភ័យសម្រាប់សេដ្ឋកិច្ចកម្ពុជាទៅថ្ងៃអនាគតនោះគឺកំណើនសេដ្ឋកិច្ចយឺតជាងការរំពឹងទុកខុសពីប្រទេសធំៗដូចជាចិនអឺរ៉ុបនិងសហរដ្ឋអាមេរិករីឯបំណុលឯកជនឡើងខ្ពស់ការប្រែប្រួលថ្លៃប្រេងឥន្ធនៈសកលនិងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារអាកាសធាតុអាក្រក់ជាដើមឡំពត់ចាប់ជនជាតិចិន6នាក់ក្រោយចាក់សម្លាប់ជនជាតិចិនដូចគ្នានៅខណ្ឌចំការមនកម្លាំងកងរាជអាវុធហត្ថខណ្ឌចំការមនបានធ្វើការឡំពត់ចាប់ខ្លួនជនសង្ស័យជាជនជាតិចិន6នាក់បន្ទាប់ពីពួកគេប្រួតគ្នាបង្កហិង្សានិងប្រើអាវុធចុងស្រួចចាក់លើបរិសុទ្ធជនជាតិចិនម្នាក់រហូតស្លាប់នៅនឹងកន្លែងករណីហិង្សារហូតឈានដល់ការបាត់បង់ជីវិតនេះបានកើតឡើងកាលពីវេលាម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី25ខែកញ្ញាស្ថិតនៅតាមបណ្ដោយមហាវិថីព្រះនរោត្តមទល់មុខអគារព្រីនក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនតាមប្រភពនៅកន្លែងកើតហេតុបានឲ្យដឹងថាគេឃើញជនជាតិចិនមួយក្រុមមានគ្នា6នាក់ឆ្លួរប្រកែកគ្នាជាមួយបរិសុទ្ធជនជាតិចិនម្នាក់ទៀតទាំងកំហឹងរហូតនាំគ្នាប្រួតវាយដំជន់ធាក់និងប្រើអាវុធចុងស្រួចចាក់ទៅលើបរិសុទ្ធជនជាតិចិនម្នាក់នោះបណ្ដាលឲ្យដួលស្លាប់ភ្លាមៗនៅកណ្ដាលផ្លូវតែម្ដងបង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋកម្លាំងកងរាជអាវុធហត្ថខណ្ឌចំការមនបានចុះទៅដល់កន្លែងកើតហេតុនិងបានធ្វើការឡោមព័ទ្ធឃាត់ខ្លួនជនសង្ស័យទាំង6នាក់យកទៅការិយាល័យកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីសាកសួរនិងអនុវត្តបន្តតាមនីតិវិធីប្រជាការពីម្នាក់ត្រូវអ្នកលក់បន្លែចាក់ឲ្យរបួសធ្ងន់ខណៈណែនាំកុំឲ្យចាក់ធុងបាសឮនៅពេលយប់ជ្រៅដោយសារខឹងអាញាធនណែនាំរឿងផឹកស៊ីឡូឡានិងចាក់ធុងបាសឮខ្លាំងខ្លាំងនៅពេលដែលយប់ជ្រៅរំខានទៅដល់អ្នកជិតខាងអ្នកលក់បន្លែម្នាក់បានចាក់ទៅលើក្រុមប្រជាការពីសង្កាត់ចំនួន2កំបិតបណ្ដាលឲ្យរបួសធ្ងន់ហើយគេចខ្លួនបាត់ករណីហឹង្សានេះកើតឡើងនៅម្ដុំផ្សារក្រមួនផ្លូវ1007ភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញកាលពីម្សិលមិញអ្នកឃើញហេតុការណ៍បានប្រាប់ថានៅថ្ងៃកើតហេតុនៅផ្ទះជនបង្កមានកម្មវិធីខួបកំណើតដោយមានមនុស្សជួបជុំគ្នាផឹកស៊ីនិងចាក់ធុងបាស
ច្រៀងរហូតដល់យប់ជ្រៅនៅពេលប្រជាការពីសង្កាត់5នាក់ដែលនៅផ្ទះជាប់គ្នាបានណែនាំឲ្យបិទធុងបាសកុំឲ្យរំខានទៅដល់អ្នកជិតខាងស្រាប់តែជនបង្កបានយកកំបិតប្រលះសាច់ជ្រូកចាក់ទៅលើជនរងគ្រោះចំនួន2កំបិតបណ្ដាលឲ្យរងរបួសធ្ងន់ហើយរត់គេចខ្លួនបាត់ស្រមោលចំណែកជនរងគ្រោះត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យឯកជនក្បែរកន្លែងកើតហេតុកម្លាំងសមត្ថកិច្ចកំពុងតែស្វែងរកជនបង្កឲ្យមកទទួលខុសត្រូវចំពោះមុខច្បាប់ចាប់ខ្លួនជនជាតិវៀតណាម3នាក់ករណីជួញដូរគ្រឿងញៀននិងប្រើប្រាស់អាវុធខុសច្បាប់នៅខេត្តស្វាយរៀងជនជាតិវៀតណាមប្រុសស្រីចំនួន3នាក់ត្រូវបានសមត្ថកិច្ចបញ្ជូនទៅសាលាដំបងខេត្តស្វាយរៀងកាលពីម្សិលមិញពាក់ព័ន្ធទៅនឹងករណីជួញដូរនិងប្រើប្រាស់សារធាតុញៀន7គីឡូក្រាមព្រមទាំងកាន់កាប់អាវុធក៏រាប់រំសេវដោយគ្មានការអនុញ្ញាតសមត្ថកិច្ចបានឲ្យដឹងថាជនជាប់ចោតប្រុសស្រីទាំង3នាក់ត្រូវកម្លាំងនគរបាលឃាត់ខ្លួនកាលពីចុងសប្តាហ៍មុនស្ថិតនៅផ្ទះជួលបរិយច័ន្ទរាជាភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងសមត្ថកិច្ចដកហូតថ្នាំញៀនប្រភេទមេតាមហ្វេតាមីននិងអិចស្តាស៊ីទម្ងន់791ក្រាមចិញ្ចិញថ្លឹងថ្នាំញៀនមួយអាវុធខ្លីមួយដើមក៏រាប់18គ្រាប់បង1ម៉ូតូ1គ្រឿងទូរស័ព្ទដៃ4គ្រឿងព្រមទាំងឧបករណ៍សម្ភារៈប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតគ្រោះថ្នាក់ដល់រន្ធត់ផ្ទួន2ករណីលើផ្លូវលបឿនលឿនឆេះរថយន្ត1គ្រឿងនិងរថយន្តបើកធ្លាក់ផ្លូវស្លាប់ម្នាក់រងរបួសម្នាក់កំតែក៏ក្រើកសម្រាប់ផ្លូវលបឿនលឿននារយៈពេលចុងក្រោយដែលគេសង្កេតឃើញមានករណីផ្ទុះឆេះរថយន្ត1គ្រឿងខ្ទេចអស់ទាំងស្រុងនៅម្ដុំស្ទឹងហាវស្ថិតនៅគីឡូម៉ែត្រលេខ176-177ទៅដៅពីក្រុងព្រះសីហនុទៅរាជធានីភ្នំពេញរថយន្តដែលត្រូវភ្លើងឆេះនេះមិនទាន់ស្គាល់ម៉ាកនៅឡើយទេហេតុការណ៍នេះបានកើតឡើងនៅរសៀលថ្ងៃទី24ខែកញ្ញាឆ្នាំ2024បើយោងតាមប្រភពនាយកដ្ឋាននគរបាលបង្ការពលរដ្ឋអគ្គិភ័យនិងសង្គ្រោះនៃអគ្គស្នងការដ្ឋាននគរបាលជាតិចំណែកករណីទី2គឺមានរថយន្តសេរីទំនើប1គ្រឿងដែលបើកបរដោយជនជាតិចិនបុករបាំងផ្លូវធ្លាក់ទៅផ្លូវម្ខាងបណ្ដាលឲ្យខ្ទាតកូនក្មេងអាយុប្រហែលជាង1ឆ្នាំចេញពីក្នុងរថយន្តស្លាប់និងរបួសធ្ងន់តែកង់រថយន្តជនជាតិចិនម្នាក់នៅទីតាំងកើតហេតុស្ថិតនៅតាមបណ្ដោយផ្លូវលបឿនលឿនត្រង់ចំណុចគីឡូម៉ែត្រលេខ150ទិសដៅពីភ្នំពេញទៅក្រុងព្រះសីហនុសូមអរគុណលោកអ្នកសម្រាប់ការគ្រប់គ្រងហងមាស Flash News